សួស្តីបងអ្នកខ្ញុំឈ្មោះអាននៅនេះមកពីវិទ្យាល័យហ៊ុនសែនតំបន់ស្រះបាទជាខ្ញុំមកចូលរួមស្ថាបសាលានៅវិទ្យាវិទ្យាស្ថាន CO ដោយសារតាចង់ទទួលបទពិសោធន៍ថ្មីថ្មីពីវិទ្យាវិទ្យាស្ថាន CO ហើយណាមួយគោលដៅពួកខ្ញុំគឺចង់បាននិទិអាអញ្ចឹងហើយចង់មកស្ដាប់ពីការណែនាំរបស់បងបងដែលនៅទីនេះសម្រាប់ខ្ញុំផ្ទាល់ខ្ញុំចង់ឲ្យបងបងឬក៏បងបងគាត់មកចូលរួមនៅការស្ថាបសាលានេះដោយសារអីពួកសិស្សមួយចំនួនហ្នឹងគាត់ចង់បាននិទិអាដូច្នេះហើយបើគាត់ចង់បាននិទិអាគាត់គួរតែមកទទួលបទពិសោធន៍នៅទីនេះព្រោះអីបងបងនៅទីនេះអបជាតដូចសិស្សច្បងខ្ញុំដែរគឺបងភ័ក្រនិងបងចំណេញគឺគាត់ស្ដែតបានមកចូលរួមនៅទីនេះដែរអញ្ចឹងហើយចង់ឲ្យណែនាំឲ្យទាំងសិស្សប្អូនទាំងសាលាខ្ញុំផ្ទាល់មកចូលរួមដើម្បីបើទទួលបានបទពិសោធន៍ថ្មីថ្មីហើយជាពិសេសអ្នកដែលមានគោលដៅធំបំផុតគឺចង់បានឈ្មោះទៅរកនៅទីអាអរគុណបងបងពិសេសគឺអឺអបជាតពីអូនដែរបងឱកាសបញ្ចេញសមត្ថភាពទេពកោសលភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់យុវជនដ៏ធំបំផុតនៅទូទាំងប្រទេសកម្ពុជាកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេនសិស្សថ្នាក់ទី12ទូទាំងប្រទេសនៅកាលទី5ឆ្នាំ2023សូមអញ្ជើញបងប្អូនយុវជនសិស្សថ្នាក់ទី12ចូលរួមប្រកួតប្រជែងសមត្ថភាពលើវិញ្ញាសាប្រឡងជ្រើសសិស្សពូកែថ្នាក់ទី12ទូទាំងប្រទេសវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាខ្មែរនិងវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាអង់គ្លេសដែលមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃអង្គារដល់ថ្ងៃសុក្រភាសាខ្មែរវេលាម៉ោង11ដល់ម៉ោង12និងភាសាអង់គ្លេសវេលាម៉ោង12ដល់ម៉ោង1រសៀលផ្សាយផ្ទាល់នៅក្នុងពេកអ្នកបន្តវិញរង្វាន់ធំសម្រាប់ម្ចាស់ជ័យលាភីរួមមាន1កុំព្យូទ័រ MacBook Pro 1គ្រឿងស្មើនឹងទឹកប្រាក់ $15 2អាហារូបករណ៍សិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិរយៈពេល4ឆ្នាំស្មើនឹង $10,000ដាក់ពាក្យប្រកួតប្រជែងឥឡូវនេះតាក់ទងតាមរយៈលេខទូរស័ព្ទរៀបចំនិងសហការដោយវិទ្យាស្ថាន CEO ចង់មានរៀនរកស៊ីចង់ចេះរកស៊ីរៀននៅវិទ្យាស្ថាន CEO ថ្នាក់ IBM បងប្អូននិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានក្នុងវ័យ30ឆ្នាំCEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលសាលាអចលនទ្រព្យកម្ពុជាក្លាយជាអ្នកអាជីពកំពូលនិងជាអ្នកខ្លាំងក្នុងវិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជាអ្នកស្ម័គ្រចិត្តដើម្បីសេចក្តីសុខមនុស្សជាតិអ្នកបន្តវេនដល់ឱកាសដល់សិស្សនិស្សិតដើម្បីក្លាយជាអ្នកបន្តវេន